ខ្ញុំបាននិយាយពី A B C D E សម្រាប់ការថែទាំអ្នកជំងឺទឹកនោមផ្អែមថ្ងៃនេះខ្ញុំនិយាយពី A ដល់ Z ហ្មងនៅក្នុងការថែទាំអ្នកជំងឺទឹកនោមផ្អែមខ្ញុំនិយាយខ្លីឲ្យលឿនប៉ុន្តែវា A ដល់ Z វាច្រើនដែរ A1C blood pressure សម្ពាធឈាម cholesterol អក្សរ D ចំណីអាហាររើសមិន exercise រើសមិន food ជើងនឹងថែទាំមិន G គឺ glucose monitor បានន័យថាយើងចុចជាតិស្ករនៅផ្ទះហ្នឹងប៉ុន្មានចេះឲ្យដឹងថាប្រមាណល្អប្រមាណមិនល្អពេលចុះជាតិស្ករហ្នឹងធ្វើម៉េចគេហៅអក្សរ H hypoglycemia ធ្វើម៉េច insulin អក្សរ I insulin ហ្នឹងអីគេអក្សរ Z គឺ junk food បានន័យថាអាហារមួយណាដែលមិនល្អយើងដឹងថា junk food ក្មេងៗគប្បីជៀសឲ្យឆ្ងាយពី junk food យើងដឹងទេអក្សរ K យើងតម្រូវឲ្យអ្នកជំងឺយល់ដឹងអំពីតម្រង់នោមវិធីការពារត្រង់នោមបើខ្សោយត្រង់នោមទៅធ្វើម៉េចជួសគូពេទ្យធ្វើម៉េចដូរថ្នាំម៉េចអក្សរ L បានន័យថា liver ថ្លើមតើមិនដែរខ្លាញ់រុំថ្លើមនឹងធ្វើម៉េចដោះស្រាយម៉េចដល់ពេលនេះហើយមានថ្នាំអីអក្សរ M គឺថ្នាំពេទ្យ medical medicine adherent បានន័យថាការប្រើប្រាស់ឲ្យជាប់លាប់កុំប្រឈប់នៅខ្លួនឯងអក្សរ N បានន័យថាសរសៃវិញ្ញាណសរសៃប្រសាទ neuropathy តែគាត់មានអក្សរ N នឹងឡើយ neuropathy ឡើយអក្សរ O បានន័យថា obesity គាត់ត្រូវដោះមិនព្យាបាលមិនឥឡូវទំនើបយើងមានថ្នាំច្រើនប្រើថ្នាំអត់សូវមាន side effect អញ្ចឹងអក្សរ O obesity ព្យាបាលអក្សរ P គឺការពារតើយើងគួរការពារអ្វី prevention អ្វីចាក់វ៉ាក់សាំងអ្វីហើយអក្សរ Q គឺយើងលើកអំពី quality of life យើងធ្វើម៉េចឲ្យគាត់ចូលរួមបានដើរលេងបានហូបចុកបានគាត់មើលកូនចៅការអីបានសុខភាពគាត់ល្អជីវិតគាត់មានគុណតម្លៃគុណភាពជីវិត quality of life ហើយអក្សរ O បានន័យថាសូមឲ្យគាត់ទៀងទាត់ regular follow up បានន័យមកតាមដានឲ្យបានទៀងទាត់តាមគ្រូពេទ្យអក្សរ S កិច្ចផ្សែងឲ្យបានកិច្ចផ្សែងបរិយកិច្ចផ្សែង web កិច្ចផ្សែងចក្រានអីឲ្យបាន smoking ត្រូវតែឈប់អក្សរ T សំខាន់ដែរមកដល់ពេលនេះយើងប្រើ technology សម្រាប់បង្រៀនឬក៏យើងប្រើ CGM សម្រាប់តាមដាន score យើងមាន technology ទំនើបយើងមាន app ជួយអ្នកជំងឺបានច្រើនក្នុងការយល់ដឹងអក្សរ U គឺចង់ឲ្យអ្នកជំងឺ understand យល់អ្វីជាអ្វីជំងឺគាត់មានអីខ្លះគាត់គួរធ្វើម៉េចជំងឺហ្នឹងជាអត់ឆ្លងអត់អក្សរ U គឺ understanding អក្សរ V គឺ vaccination សំខាន់ណាវ៉ាក់សាំង COVID ផ្ដាសាយលាកសួតសំខាន់ហើយអក្សរ W គឺ wall បានន័យថាហូបភាសាទឹក